ប្រមុខរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់ព្រមទាំងថ្នាក់ដឹកនាំធុរកិច្ច តាមការអញ្ជើញរបស់រដ្ឋាភិបាលប្រទេសចិនបតាមក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកាលពីរសៀលថ្ងៃអង្គារទី7កុម្ភៈឆ្នាំ2020នេះក្នុងឱកាសទស្សនកិច្ចនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងជួបសម្ដែងការគួរសមដាច់ដឡែកមួយជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងនិងលោកលីជាន់ស៊ូប្រធានសភាតំណាងប្រជាជនចិនហើយក៏មានជំនួបទ្វេភាគីដាច់ដឡែកមួយទៀតជាមួយនឹងលោកលីខឺឈៀង នាយករដ្ឋមន្ត្រីចិនដើម្បីផ្លាស់ប្តូរទស្សនៈនិងពិភាក្សាអំពីចំណងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីព្រមទាំងបញ្ហាដែលជាប្រយោជន៍និងក្តីកង្វល់រួមនៅក្នុងតំបន់និងអន្តរជាតិក្រៅពីជំនួបទ្វេភាគីនោះនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីចិននឹងធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាលើឯកសារកិច្ចសហប្រតិបត្តិការមួយចំនួនផងដែរក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានគូបញ្ជាក់ថា ដំណើរទស្សនកិច្ចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសចិននាពេលខាងមុខនេះនឹងផ្ដល់កាលានុវត្តភាពដល់រដ្ឋាភិបាលទាំងពីរដើម្បីជំរុញកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងធ្វើឲ្យកាន់តែស៊ីជម្រៅនៅការកសាងសហគមន៍វាសនារួមកម្ពុជាចិនដើម្បីផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជននិងប្រជាជាតិទាំងពីរសូមជម្រាបជូនថាឆ្នាំ2025នេះគឺជាខួបអនុស្សាវរីយ៍លើកទី 63 នៃការបង្កើតទំនាក់ទំនងការទូតរវាងចិនកម្ពុជាខណៈដែលមន្ត្រីជាន់ខ្ពស់ចិនបានលើកឡើងថាចិននិងកម្ពុជាគឺជាអ្នកជិតខាងដ៏ល្អមិត្តល្អដៃគូល្អនិងបងប្អូនល្អគឺជាមិត្តដៃថែបដែលគ្រប់គ្រងគ្នាយ៉ាងមុតមមទៅវិញទៅមកហើយក៏ជាសហគមន៍វាសនារួមដែលជួយគ្នាទៅវិញទៅមករួមសុខទុក្ខជាមួយគ្នាក្រោមការដឹកនាំជាយុទ្ធសាស្ត្រកម្រិតខ្ពស់នៃប្រទេសទាំងពីរនឹងការខិតខំប្រឹងប្រែងរួមគ្នារបស់ភាគីទាំងពីរ ទំនាក់ទំនងរវាងចិននិងកម្ពុជាបានឈានចូលដល់យុគសម័យថ្មីនៃការកសាងសហគមន៍វាសនារួមបានក្លាយជាគំរូសម្រាប់ទំនាក់ទំនងរវាងប្រទេសនិងប្រទេសនិងជាគំរូសម្រាប់កសាងទំនាក់ទំនងអន្តរជាតិបែបថ្មីលោកវ៉ាន់វិនធៀងអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបានបញ្ជាក់ថាភាគីចិនរីករាយសហការជាមួយភាគីកម្ពុជាដោយចាប់យកខួបអនុស្សាវរីយ៍លើកទី 63 នៃការបង្កើតទំនាក់ទំនងការទូតនៅក្នុងឆ្នាំ2025នេះនិងឆ្នាំមិត្តភាពចិនកម្ពុជាជាឱកាសដើម្បីពង្រឹងការប្រាស្រ័យទាក់ទងជាយុទ្ធសាស្ត្រនៃថ្នាក់ដឹកនាំជាន់ខ្ពស់និងជំនឿទុកចិត្តគ្នាទៅវិញទៅមកលើផ្នែកនយោបាយលើកម្ពស់កិច្ចសហប្រតិបត្តិការផលប្រយោជន៍រួមលើគ្រប់វិស័យនិងគ្រប់ជ្រុងជ្រោយឲ្យកាន់តែស៊ីជម្រៅសម្រាប់សម្រួលកិច្ចការអន្តរជាតិនិងក្នុងតំបន់ឲ្យស្អិតរមួតធានាបានថាទំនាក់ទំន
rùm chậm nạy thamấy nâng canh tại thông thến khăn ca lưu cổ bước sẵn tại phiếp thề đập hiếp nâng vị bộ lộp hiếp nâng khăn đồng bón nâng lưu sự có lúc rùm khăn nha co sang sẽ hạ cùng việc sản rùm xâm rạp mà nụ chiệt.